2 គីឡូ3ស្មើក្រុមពេតប៉ះជាមួយក្រុមដប់មករាក្រុមពេតល្អល្អដប់មករាមានខ្សែឆ្មាត់ជេកជេកឆ្វេងនិងជេកស្ដាំណាប៉ះស៊ី1គូនេះវៃផ្សេងស្មងវាវិញល្អពីលើបានដូចគ្នាយកខ្មោចខ្មោចទៅបុកអឺចង់ទៅជួបបាំងរៀង5បោវុបមកដីសត្វគុំទុក02ដងជួយវៃល្អមតែចេញបាទគុំទុក12យេស្វីដាវីលេវាឆ្មាត់ខុសហ្នឹងលេពេតឆក់បានមកប៉ះចេញបដយចេញចេញអូឡោះឡោះចុះចុះបងល្អដីសត្វចេញទៀតបងល្អទៅចេញចំមុំកែងជួយល្អអត់មានណាជួយទន្ទុកទន្ទុក5 2 4 1ដូចគ្នា4-1 ចាប់ចូលដល់ទុក2-4
ងាត់ជ្រាបផុតដៃផុតជើងចេញទៀតបន្ទុក7-2 ត្រុំជាប់បានទៀតបន្ទុក 6-2 ជួយមកចាំបាយមកបាល់ហើយ3-6สีล้อสีล้อโอเคล้อนะอ้นสายตรองเป็นตก4-6ตอนเดียวโอเคสีล้อนะสิ5-6สงัดเรียบพี่เลอย่ารอวินចេញបាត់ដៃយកដៃអូដៃមិនបាំងចំខ្សែទៀតเออจมุกจมุกบ่ได้มันอยู่ล็อกได้ที่เออจมถนอมให้บ่ปิ้นตก8ดูลิงนี่ซั่นไอเดียชมอ๋อบิดคล้อยแล้วไปลองจับบางบานอีกทีจอมดีอืมเ
bị sốt nó quăng má đấy mà quăng bốn buồn bơ đâu xôn bơ chom buồn bơ on mà tu chứ tục đập pin pull bay bằng từ cái bàn ấy đầy sắt thọ tới thọ nó gòn tốt bay pi bơi bơi buôn đập bơi trong thiên nữa bạn có đầy cái lò à tui cho vào chmặt bảy bàn chênh mà đây sọt đập đập bay
ពិន្ទុក11 13 ជប់បាំងវាពិន្ទុក12 13តាមនេះហើយបាទដល់3ស្មើចេញបាត់14ចេញ14 13មកលោអូនយត់បានបីលោ13 14ដូរអូនញើបាល់ចេញទៅញើโอเคញ៉ោចាញ៉ោយោយបាទចប់រោយចេញចេញដល់14ស្មើជប់បាំងទេឡងមួយចេញ14ស្មើដូរក្លោះដៃទៀតអូណាអេយ៉ាយ៉ាអូជប់ខ្លីខ្លីឡង15 14ដប់4 15ដូចដូចបងបដៃផុតជើងអលីងនេះណោះដល់ជីជីចាញ់ទៀត14 15ដូមិនចេះបាត់សេចក្តី16 14